ទៀនអឺបច្ចុប្បន្នអ៊ំរស់នៅទីណាដែរអ៊ំនៅស្រុកកំពង់ត្បែងខេត្តព្រៃវែងខេត្តព្រៃវែងហើយអ៊ំមានជំងឺដែរអ៊ំសប្តាហ៍ថ្ងៃជំងឺឈឺស្លាក់ដៃជើងជំងឺឈឺស្លាក់ដៃស្លាក់ជើងមានអីផ្សេងទៀតទេអ៊ំមានវិលមុខវិលមុខបាទមានអីទៀតទេអ៊ំអស់ហើយអស់មានតែប៉ុណ្្នឹងឯណាអ៊ំបាទអញ្ចឹងអ៊ំបានប្រើប្រាស់ក្រែមហ្វមិចស្រីនេះប្រហែលប្រអប់ដែរអ៊ំអស់មកប្រអប់កន្លះអស់មកប្រអប់កន្លះហើយបាទអញ្ចឹងតើពេលដែលអ៊ំប្រើអស់មកប្រអប់កន្លះនេះតើអាការៈជំងឺរបស់អ៊ំហ្នឹងបានធូរស្រាលប៉ុណ្ណាដែរអ៊ំបានធូរពាក់កដាលធូរពាក់កដាល 50% បាទចុះក្រែមហ្វមិចស្រីនេះអ៊ំយកមកណាអ៊ំប្រើរបៀបម៉េចដែរបើមុនដំបូងលាបតាមសរសៃកមកតាមស្លាក់ដៃជើងបាទលាបតាមជីបចកបាទក៏ដៃក៏ជើងអញ្ចឹងមិនមែនជាថ្នាំលេបទេគឺជាថ្នាំលាបថ្នាំលាបបាទអញ្ចឹងគ្រាន់តែលាបក៏ជាដែរមិនបាច់ញ៉ាំទេបាទហើយពេលដែលអ៊ំលាបក្រែមនឹងដំបងតើអ៊ំមានអាការៈធ្វើទុកបែបណាខ្លះធ្វើទុកខ្លែទឹករួយតលាក់ដៃជើងទាំងអស់បាទឈឺលើដើមហ្នឹងឯងអ៊ំចុះពេលដែលអ៊ំឈឺលើដើមហ្នឹងខាងក្រុមការងារខ្ញុំមានប្រាប់ឲ្យអ៊ំធ្វើមិនខ្លះទេដើម្បីកុំឲ្យឈឺអញ្ចឹងមិនអត់ទាន់ដឹងទេអត់ទាន់ដឹងទេបាទបានយកទៅលាបបាទនឹងមើលតាមគេទេមើលតាមគេនឹងលាបទៅវាមានជឺកាយឈឺចាប់ចាប់អញ្ចឹងមិនអីទេបាទមិនអីទេហើយអាការៈឈឺចាប់នឹងប្រហែលថ្ងៃដែរអ៊ំឈឺមួយថ្ងៃជាងឈឺមួយថ្ងៃជាងហើយក៏បាត់ទៅវិញបាទរយៈពេលដែលអ៊ំប្រើចាប់ពីប្រហែលថ្ងៃទៅបានដឹងថាអ៊ំចាប់ដើមធូរចុះមកគឺតែគេ10ថ្ងៃចេះចាស់រ៉ាចាប់ដើម10ថ្ងៃទៅចាប់ដើមធូរម្ដងបន្តិចម្ដងបន្តិចរហូតមកដល់ឥឡូវហ្នឹងមែនទេអ៊ំបាទចុះឥឡូវហ្នឹងអញ្ចឹងមានតែឥឡូវហ្នឹងសុខភាពអ៊ំល្អប្រសើរជាងមុនមកប្រសើរជាងមុនច្រើនណាស់អញ្ចឹងអាការៈឈឺសន្លាក់អាសារួយករបស់អ៊ំហ្នឹងគឺបាត់អស់ហើយបាត់អស់ហើយបាទអូខេហើយចុងក្រោយតើអ៊ំមានពាក្យពេចន៍អីចង់ប្រាំផ្ញើទៅអ្នកឈឺសន្លាក់ដៃសន្លាក់ជើងឲ្យមានវ័យដំណើរតំណាល់អ៊ំឲ្យគាត់ប្រើប្រាស់គ្រីមនឹងដែរទេអ៊ំបាទអញ្ចឹងខ្ញុំសូមប្រាំផ្ញើទៅទេយន់ចំណាស់ចាស់ជាគីអីអានឹងលាបទៅមិនខុសបំណងគេអានឹងអាមីស្រីនឹងគឺជាឆ្នាំលាបមិនមែនឆ្នាំលេបទេមិនលេបទេគ្រាន់តែលាបលើជីបចកក៏ជាដែរមិនជាដែរបាទ